សម្រាប់ឆ្នាំជូតរិស័យថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះទោះបីជាប្រកបការងារអ្វីក៏ដោយលោកអ្នកងាយឆាប់មានការប៉ះទង្គិចជាមួយនឹងមនុស្សនៅក្បែរខ្លួនណាស់គួរក៏បីមានការប្រយ័ត្នប្រយែងបន្តិចទើបពុំមានបញ្ហាចម្រូងចម្រាសណាមួយនាំឲ្យត្រូវឈឺក្បាលការរស់នៅក្នុងរង្វង់គ្រួសាររបស់លោកអ្នកត្រូវតែចេះអត់ឱនឲ្យគ្នាទើបមានភាពសុខដុមនិងប្រកបមិនសូវហូរធ្លាយចេញអ្នកប្រកបរបររកស៊ីជួញដូរនៅក្នុងថ្ងៃនេះផងដែរការរកផលចំណូលជួបការលំបាកហើយទាល់តែស្វះស្វែងបន្តិចទើបប្រកាសហូរចូលក្រន់ចិញ្ចឹមគ្រួសាររីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមប្រពៃខ្លាំងណាស់ឆ្នាំឆ្លូវរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ការសម្រេចចិត្តធ្វើការងារឬបណ្ដាក់ទុនរកស៊ីអ្វីមួយពីព្រោះថាផលផ្លែតែងតែឆ្លើយតបមកវិញគ្រាន់ជាទីពេញចិត្តជានិច្ចបើជាអ្នកប្រកបរបររកស៊ីមានការទិញចូលលក់ចេញគ្រាន់បើរស់រវើកគួរសមហើយបើចង់ចរចារឿងទំនិញអ្វីមួយផងតែងតែអាចសម្រេចចប់ចុងចប់ដើមដោយគាត់បំណងរីឯបញ្ហាគូស្នេហ៍កំឡោះក្រមុំមានការរីកលូតលាស់ទៅមុខនិងបើចង់ផ្សំផ្គុំគ្រួសារផងជាឱកាសល្អប្រពៃបំផុតឆ្នាំខាលរិស័យថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះលោកអ្នកអាចទទួលនៅភាពកក់ក្តៅខ្លះត្រជាក់ខ្លះហើយការបំពេញការងារអ្វីមិនសូវជារលូនល្អទេព្រោះមានបញ្ហារកម្មចិត្តខ្លះខ្លះមកយាយីសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរនៅក្នុងថ្ងៃនេះផងដែរបើលោកអ្នកចង់បោះទុនតូចឬធំឬចង់រកស៊ីចូលហ៊ុនជាមួយអ្នកដទៃត្រូវចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយបើពុំនោះទេអាចជួបនៅផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាក់ជាពុំខានសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពផុយស្រួយចំនួនវិវាទគួរប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចទើបជាការប្រពៃបំផុតឆ្នាំថោះរិស័យថ្ងៃនេះស្រុតចុះនៅថ្ងៃនេះដួងរិស័យស្រុតចុះដូចនេះហើយធ្វើអ្វីក៏ដោយតែងតែជួបនូវបញ្ហាមិនល្អមកជាយីផងដែរការរស់នៅមិនថាការងារបញ្ហាផ្ទាល់ខ្លួនឬបញ្ហាប្រកាសតែងតែជួបរឿងរ៉ាវខ្វល់ច្រើនសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញផលចំណូលជួបការលំបាកប៉ុន្តែយ៉ាងណាលោកអ្នកត្រូវចេះចាយវាយឲ្យបានត្រឹមត្រូវហើយមិនត្រូវខ្ជះខ្ជាយដៃធំឡើយក្រែងជួបវិបត្តិថវិកាពេលណាមួយនៅគ្រាខាងក្រោយរីឯគូក្រងប្តីប្រពន្ធឬគូស្នេហ៍កំឡោះក្រមុំមានដំណើរថយក្រោយនិងសម្បូរទៅដោយរឿងរ៉ាវរកម្មរកុសច្រើនដូច្នេះបាត់ជាអត់ឱនឲ្យគ្នាខ្លះទើបគ្មានបញ្ហាចំនួនកើតឡើងជាញឹកញាប់ពុំខានឆ្នាំរោងរិស័យថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះទោះបីជាប្រកបការងារអ្វីក៏ដោយលោកអ្នកងាយឆាប់មានការប៉ះទង្គិចជាមួយនឹងមនុស្សនៅក្បែរខ្លួនណាស់គួរក៏បីមានការប្រយ័ត្នប្រយែងបន្តិចទើបពុំមានបញ្ហាចម្រូងចម្រាសណាមួយនាំឲ្យត្រូវឈឺក្បាលការរស់នៅក្នុងរង្វង់គ្រួសាររបស់លោកអ្នកត្រូវតែចេះអត់ឱនឲ្យគ្នាទើបមានភាពសុខដុមនិងប្រកបមិនសូវហូរធ្លាយចេញអ្នកប្រកបរបររកស៊ីជួញដូរនៅក្នុងថ្ងៃនេះផងដែរការរកផលចំណូលជួបការលំបាកហើយទាល់តែស្វះស្វែងបន្តិចទើបប្រកាសហូរចូលក្រន់ចិញ្ចឹមគ្រួសាររីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមប្រពៃខ្លាំងណាស់ឆ្នាំម្សាញ់រិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះបើលោកអ្នកមានអារម្មណ៍ភ្លឺថ្លានិងពិសេសអាចមានដំណឹងល្អថែមទៀតផងក្រៅពីនេះបើមានការប្រកបការងារតែងតែត្រូវចវាយនាយឬអ្នកគ្រប់គ្រងពេញចិត្តដែលផ្ដល់ផលប្រយោជន៍អ្វីមួយឲ្យសប្បាយចិត្តចំពោះអ្នកប្រកបរបររកស៊ីជួញដូរ
មានការចម្រើនលូតលាស់និងបើចង់រើទីកន្លែងលក់ដូរឬផ្លាស់ប្ដូរកន្លែងលក់អ្វីមួយតែងតែផ្ដល់ផលល្អផងដែរបញ្ហាសេចក្តីស្នេហាប្រុសនិងស្រីមានការស្រស់ស្រាយនិងផ្អែមល្ហែមប្រពៃណាស់ដែរឆ្នាំមមីរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះបើលោកអ្នកមានការចាត់ចែងកិច្ចការងារចាស់ឬកិច្ចការងារដែលនៅសេសសល់ពីមុនមកតែងតែផ្ដល់ផលល្អនៅពេលក្រោយជានិច្ចវិញចំពោះអ្នកប្រកបរបររកស៊ីជួញដូរមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកចំនួនតូចធំល្អបំផុតការធ្វើដំណើរទីឆ្ងាយជួបតែសេចក្តីសុខសេមសានដូចសពមួយដងរីឯបញ្ហាសម្ពន្ធស្នេហាប្រុសនិងស្រីមានភាពជោគចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាប្របីខ្លាំងណាស់ឆ្នាំមមែរិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះបើលោកអ្នកមានការចាត់ចែងកិច្ចការងារចាស់ឬកិច្ចការងារដែលនៅសេសសល់ពីមុនតែងតែផ្ដល់ផលល្អនៅពេលក្រោយជានិច្ចវិញចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញមានការចម្រើនរូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកចំនួនតូចធំល្អបំផុតការធ្វើដំណើរទីជិតឆ្ងាយជួបតែសេចក្តីសុខក្សេមក្សាន្តដូចសពមួយដងរីឯបញ្ហាសម្ពន្ធស្នេហាប្រុសនិងស្រីមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាប្របីខ្លាំងណាស់ឆ្នាំវករាសីថ្ងៃនេះខ្ពស់ត្រដែតនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតែងតែភ្លឺថ្លានិងជួបតែសេចក្តីសោមនស្សច្រើនលោកអ្នកអាចសម្រុកការងារបានហើយពីព្រោះថាផលផ្លែតែងតែហុចមកគួរជាទីកក់ក្តៅផងដែរចំណែកបើជាអ្នកប្រកបរបររកស៊ីជួញដូរតែងតែអាចទាក់ទាញអតិថិជនចាស់ឬថ្មីឲ្យចូលមកគួរជាទីពេញចិត្តនិងពិសេសបើចង់ផ្លាស់ប្ដូរមុខរបរថ្មីផងតែងតែសមដូចប្រកបជានិច្ចការធ្វើដំណើរទីឆ្ងាយចិត្តជួបប្រទះតែភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងមានការចម្រើនរូតលាស់ទៅមុខជានិច្ចឆ្នាំរការាសីថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះទាំងស្ត្រីទាំងបុរសបើចង់ធ្វើអ្វីមួយក៏ដោយតែងតែជួបលើកំណត់ផ្លូវតានតឹងដោយមានសភាពពិបាករលទៅមុខព្រោះតែជួបនៅភាពប្រទាំងប្រទើហើយក្រុមមនុស្សនៅជុំវិញខ្លួនចាំតែឈ្នាននេះនឹងមើលបំណាំបង្ករឿងជានិច្ចការរស់នៅរបស់លោកអ្នកមានបញ្ហាច្រើនឬបញ្ហាប្រកាសដូច្នេះចូលប្រយ័ត្នប្រយែងការកើតចំនួនណាមួយព្រោះតែបញ្ហាខាងលើនេះអ្នកប្រកបរបររកស៊ីជួញដូរជួបផលលំបាកក្នុងការរកផលចំណូលណាស់ហើយការជួញចិត្តឆ្ងាយទៀតសោតជួបតែភាពរកម្មរកោមិនស្ទើរដែរទេរីឯសម្ពន្ធស្នេហាប្រុសនិងស្រីមានការប្រែប្រួលផ្លាស់ប្ដូរជួនល្អជួនអាក្រក់នាំឲ្យខ្វល់ជាញឹកញាប់ផងដែរឆ្នាំចរាសីថ្ងៃនេះស្រុតចុះនៅថ្ងៃនេះទោះបីជាធ្វើអ្វីក៏ដោយប្រយ័ត្នទទួលរងនឹងការខូចខាតអ្វីមួយរកនឹកស្មានមិនដល់ក្រៅពីនេះបើមានទំនាក់ទំនងការងារឬធ្វើអ្វីមួយងាយផ្លាំងផ្លត់ណាស់គួរគប្បីប្រយ័ត្នប្រយែងទើបជៀសផុតពីផលលំបាកទាំងពួងទៅរួចការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នប្រយែងជាមួយនឹងក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯបញ្ហាសេចក្តីស្នេហាប្រុសនិងស្រីមានដំណើរថយក្រោយចូលប្រយ័ត្នចំនួនវិវាទឈានដល់ការបែកបាក់ឆ្នាំកុលរាសីថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះលោកអ្នកអាចទទួលនៅភាពកក់ក្តៅខ្លះត្រជាក់ខ្លះហើយការបំពេញការងារអ្វីមិនសូវជារលូនល្អទេព្រោះមានបញ្ហារកម្មចិត្តខ្លះខ្លះមកយាយីសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរនៅក្នុងថ្ងៃនេះផងដែរបើលោកអ្នកចង់បោះទុនតូចឬធំឬចង់រកស៊ីចូលហ៊ុនជាមួយអ្នកដទៃត្រូវចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយបើពុំនោះទេអាចជួបនៅផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាក់ជាពុំខានសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពផុយស្រួយចំនួនវិបាកគួរប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចទើបជាការប្របីបំផុត